តើព្រះកម្ពីមានរចនាសម្ព័ន្ធអ្វីខ្លះព្រះកម្ពីមិនមែនជាសភៅមួយតែប៉ុណ្ណោះទេតែជាបណ្ណាល័យដែលមានសភៅចំនួន73កាន់កាន់នីមួយៗមានជំពូកហៅជំពូកនីមួយៗចែកជាខ ធម្មតាយើងប្រាប់ឈ្មោះកាត់នៃសិភៅរួចជំពូកនិងខហេតុនេះយើងអាចរកឃើញគ្នានិមួយនីមួយឲ្យបានលឿនទោះបីជាភាសាផ្សេងពីគ្នាក៏ដោយឧទាហរណ៍កណកំណត់ពិភពលោកជំពូក45ខ4យើងបែងចែកព្រះកម្ពីជា2គឺសម្ព័ន្ធមិត្តជាតិមាន46កันសម្ព័ន្ធមិត្តថ្មីមាន27កัน សੰពន្ធមិត្តិយាចរៀបរាប់អំពីប្រវត្តិសាស្ត្ររបស់ជនជាតិអ៊ីស្រាអែលតាំងពីលោកអាប់រ៉ាហាំរហូតដល់ព្រះយេស៊ូកាន់ទី1រៀបរាប់អំពីគំណាតពិភពលោកសម្ពន្ធមិត្តិយាចមាន4ភាកធំៗគឺភាកទី1មានកាន់ទាំង5របស់លោកម៉ូសេឬក៏គម្ពីរធម៌វិន័យទី2សៀវភៅអំពីប្រវត្តិសាស្ត្ររបស់ជនជាតិអ៊ីស្រាអែល ដែលមានដូចជាស្ដេចដាវីតស្ដេចសាឡូមោនជាដើមទី3មាន7កੰអំពីព្រះវិញ្ញាណដែលមានទំនុកតម្កើងជាកំនាបដែលយើងស្មូតនិងអធិដ្ឋាននៅក្នុងព្រះវិហារឬកងនៅក្នុងធំសាលាទី4មាន10 ph ៅនៃពួកព្យាការីដែលចែកចែងជា4កੰអត្តបទវែងនិង12កੰអត្តបទខ្លីខ្លីពួកព្យាការីថ្លែងអំពីព្រះបន្ទួររបស់ព្រះជាម្ចាស់ លួងលោមនឹងលើកទឹកចិត្តដោយសង្ឃឹមលើសម្ព័ន្ធមេត្រីថ្មីហើយយូរឆ្នាំក្រោយមកព្រះជាម្ចាស់បានចាត់ព្រះបុត្រារបស់ព្រះអង្គដែលបានប្រសោតនៅភូមិเบธเลเฮมនិងត្រូវបានកិឆ្កាងនៅទីក្រុងយេរូសាឡិមនៅក្នុងអង្គព្រះយេស៊ូព្រះជាម្ចាស់ចងសម្ព័ន្ធមេត្រីថ្មីជាមួយមនុស្សលោកយើងអាចចែកសម្ព័ន្ធមេត្រីថ្មីជា4ផ្នែកធំៗទី1គឺអត្ថបទដំណឹងល្អទាំង4 ដារៀបរាប់អំពីការព្រានប្រដៅនិងកិច្ចការរបស់ព្រះយេស៊ូវទី2កិច្ចការគ្រីស្ទូតរៀបរាប់អំពីដំកំណត់ព្រះសាគុំនិងពេស្កកម្មរបស់គ្រីស្ទូតប៉ូលទី3លិខិតទាំង21ច្បាប់ដែលក្រុមគ្រីស្ទូតបានសរសេរដើម្បីពង្រឹងជំនឿរបស់គ្រីស្ទបរិស័ទទី4សន្តៈយូហានរៀបរាប់អំពីអវសានកាលនៃពិភពលោកអា គំ plet ថាព្រះគម្ពីរមិនគ្រាន់តែជាសិភៅធម្មតាប៉ុណ្ណោះទេក៏ប៉ុន្តែជាព្រះបន្ទូលរបស់ព្រះជាម្ចាស់សម្រាប់យើងដូច្នេះសូមស្ដាប់ដោយយកចិត្តទុកដាក់មំផុត